Today អ្នកទាំងអស់គ្នា Hello everyone welcome back តើថ្ងៃនេះខ្ញុំយកមេរៀនតាក់ទងនឹងពាក្យដែលយើងប្រើប្រាស់នៅក្នុងរោងចក្រម្ដងហើយពាក្យនេះវាមិនសំខាន់ផ្ដោតទៅលើរោងចក្រដេរខោអាវឬក៏កាបូបទេគឺប្រើគ្រប់ប្រភេទរោងចក្រទាំងអស់អញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចូលមើលទាំងអស់គ្នា care label ស្លាកចំហៀង main label ស្លាកកឬក៏អាផ្លាកធំ carton tape ស្កុតវាយកតុងឬក៏ស្កុតបិទកតុង document file សមីដាក់ឯកសារ double tape ស្កុតមុខពីរ paper glue កៅបិទក្តារ single tape ស្កុតមុខមួយ drawstring ខ្សែចងចង្កេះខោ 11 hole plastic សមីដាក់ឯកសារមានរុនអានឹងវាដូចសមីกระดาษយ៉ាងដែរគាត់ថាវាមានរុនហើយយើងដាក់ឯកសារចូលហើយកប់នៅក្នុង file ធំទៀតណា eyelet លាវភ្នែកមាន់អាលាវដែក hanger side cape តពួកព្យួរខោអាវតាមសេរី leather belt ខ្សែក្រវ៉ាត់ស្បែកខ្សែក្រវ៉ាត់ដែលយើងក្រវ៉ាត់ចង្កេះហ្នឹងគឺប៉ុន្តែវាធ្វើពីស្បែកណា puncher ប្រដាប់ចោះរុនកដាស់ឬក៏ថង់អីណាហើយអា puncher ហ្នឹងវាមានច្រើនប្រភេទទៀតវាមានរុន1រុន2រុន8រុន11អញ្ចឹងណាអានេះខ្ញុំដាក់តែពាក្យ puncher ហ្នឹងមកទេប្រដាប់ចោះរុនកដាស់ metal zipper រូតដែក clear tape ស្កុតថ្លា solvent សាំងក្អូបសាំងក្អូបហ្នឹងសាំងដែលគេយកមកដុសលាងកាវអីប៉ុន្តែភាគច្រើនដូចជានៅតាមរោងចក្រគឺគេហាមមិនឲ្យប្រើហ្នឹងទេ mop ប្រដាប់ជូតអិត plastic box ច្រែងជ័រដាក់ខោអាវ calculator ប្រដាប់គិតលេខយើងហៅ Casio ណា suggestion box ប្រអប់បញ្ចេញមតិ tray document file សមីដាក់ឯកសារជាថ្នាក់អាហ្នឹងភាគច្រើនវាជាប្រភេទជ័រដែលថា file ឯកសារដែរវាជ័រហើយគេដាក់ជើងវាទៅវាមានដោតមកថ្នាក់ពីរថ្នាក់ដាក់ឯកសារអញ្ចឹងណា ID string ខ្សែកាត plastic laminate ផ្លាស្ទិកអ៊ុតកាត A4 laminate ផ្លាស្ទិកអ៊ុតកាតទំហំ A4 ID card holder ស្រោមកាត ID card clip អញ្ចឹងយើងមានស្រោមកាតយើងមានកាតយើងមានអាតពួកវាតាក់មកជាមួយនឹងពីខ្សែកាតមកស្រោមកាត
uniform uniform ឯកសណ្ឋាន packing tape dispenser packing tape dispenser ប្រដាប់ដាក់ស្កុតវេកាតុងអាហ្នឹងគេដាក់ស្កុតចូលហើយគេអស់វាវាយមកវាមានអាមុខវាហ្នឹងសម្រាប់កាត់ស្កុតចេញណា tape dispenser tape holder tape dispenser tape holder ពាក្យពីរហ្នឹងយើងអាចប្រើមួយណាក៏បានដែរប្រដាប់ដាក់ស្កុតដូចគ្នា paper pin board pin paper pin board pin មកជុលដោតក្តារឬក៏ក្តារព័ត៌មានអាមកជុលហ្នឹងវាមានច្រើនពណ៌ដែលកតុយវាភាគច្រើនជ័រអញ្ចឹងណាគេយកទៅដោតជាមួយនឹងក្តារនៅលើក្តារព័ត៌មានបិទប្រកាសអញ្ចឹងទៅ take pin take pin មកជុលឬក៏គ្រាប់បាញ់ផ្លាកអាហ្នឹងភាគច្រើនជាខ្សែថ្លាថ្លាណាគេយកបាញ់ផ្លាក thread con thread con ហុងអំបោះ fabric con fabric con ស្នូលកណាត់អាគេដាក់នៅចំកដាលកណាត់ឲ្យគេរុំជុំវិញហ្នឹងអាហ្នឹងគេហៅថា fabric con hang tag hang tag ស្លាកព្យួរ printed tag printed tag ស្លាកពុម្ព hole puncher hole puncher ប្រដាប់ចោះ one hole puncher one hole puncher ប្រដាប់ចោះរុនមួយ paper cutter board paper cutter board ក្តារកាត់ក្តារ binding binding ស្ពរឬក៏រោងចក្រខ្លះគេប្រើពាក្យpeeping peeping ហ្នឹងក៏ស្ពរដែរ pocket bag pocket bag ថង់ហោប៉ៅ pocket opening pocket opening មាត់ហោប៉ៅ waistband waistband ចង្កេះខោ draw cord draw cord ខ្សែចង្កេះខោ grommet grommet រន្ធដៃសម្រាប់ដោតខ្សែ elastic elastic កៅស៊ូ taping taping ខ្សែ pressure foot mark pressure foot mark ជើងទា pump pump ទយោ price ticket price ticket ស្លាកតម្លៃ hand card hand card រទេះរុញ scot tape scot tape ស្កុត table table តុ chair chair កៅអី table cloth table cloth កម្រាលតុ